បានទស្សនាសប្បាយរីករាយឥឡូវយើងទៅចាប់អារម្មណ៍នៅក្នុងខេត្តរតនគិរីនៅវិញប្រិមត្តជាទីមេត្រីបាទនៅក្នុងរយៈពេលថ្ងៃឈប់សម្រាកនៅក្នុងថ្ងៃប្រតិភិបនអំទូបាទមានភ្ញៀវជាតិនិងអន្តរជាតិជាច្រើនក៏បានទៅលេងកំសាន្តនៅក្នុងទឹកដីនៃខេត្តរតនគិរីនោះដែរពីព្រោះថាខេត្តនោះក៏មានការបង្ហាញអំពីទិដ្ឋភាពដូចជាទីតាំងឬក៏រៀបចំឲ្យមានការអំទូដើម្បីបង្កបរិយាកាសសប្បាយរីករាយជូនទៅដល់មហាជនទូទៅជាពិសេសភ្ញៀវអន្តរជាតិនិងភ្ញៀវជាតិមកគ្រប់ទិសទីទៅលេងខេត្តរតនគិរីជាខេត្តនៅទិសភាគឦសានទោះបីជាអាកាសធាតុនៅទីតាំងនោះបាទមានសភាពគេថាខ្យល់ត្រជាក់ធ្លាក់ភ្លៀងយ៉ាងណាក្តីបាទបើយោងតាមការលើកឡើងពីលោកង៉ែតពីទូប្រធានមតិទេសចរខេត្តរតនគិរីលោកបានដឹងដែរថាក្នុងឱកាសនៃថ្ងៃឈប់សម្រាកចំនួន3ថ្ងៃនៃព្រឹត្តិការណ៍បុណ្យអំទូកបណ្ដាប្រទីបសម្ពាធប្រខែនឹងអអំបុកបាទក្នុងឆ្នាំ2019នេះគឺភ្ញៀវទេសចរជាតិនិងអន្តរជាតិដែលមកលេងកំសាន្តក្នុងខេត្តរតនគិរីគឺមានសរុបដល់ទៅចំនួនបាទ 19,542 នាក់ក្នុងនោះភ្ញៀវទេសចរអន្តរជាតិវិញគឺមានចំនួន331នាក់បាទហើយចំនួននេះបើប្រៀបធៀបពេលដូចគ្នាគឺនៅក្នុងឆ្នាំ2018កន្លងទៅឃើញថាមានការកើនឡើងជាង 5% បើទោះបីជាធាតុអាកាសមានភ្លៀងធ្លាក់ចំនួន3ថ្ងៃជាប់គ្នាយ៉ាងណាក៏ដោយដែលឡែកចំពោះភ្ញៀវទេសចរអន្តរជាតិវិញក៏ឃើញថាមានការថយជាង 3% ដែរដោយថ្លែងប្រាប់ពីលោកង៉ែតវិទូមកកាន់ទូរទស្សន៍ BTV តាមរយៈប្រព័ន្ធទូរស័ព្ទនៅល្ងាចថ្ងៃទី12ម្សិលមិញនេះដែលជាថ្ងៃទី3នៃប្រតិភិបុណ្យអំទូកនោះបាទលោកប្រធានមន្ត្រីរូបនេះក៏បានបន្តឲ្យដឹងទៀតថាមូលហេតុដែលបង្កឲ្យភ្ញៀវទេសចរបាទមានការកើនឡើងនៅក្នុងថ្ងៃពិធីចំនួន3ថ្ងៃនេះគឺដោយសារតែរដ្ឋបាលសាលាខេត្តបានប្រពៃពិធីបុណ្យអុំទូកដែរទើបញ៉ាំងឲ្យភ្ញៀវទេសចរមកកំសាន្តមានជួនមានការកើនឡើងហើយម្យ៉ាងមួយទៀតក៏មកពីកត្តាសក្តានុពលនៃតំបន់ទេសចរធម្មជាតិក្នុងខេត្តរតនគិរីមានច្រើនបាទមានច្រើនសម្បូរបែបជាពិសេសទៀតនោះគឺថារមណីយដ្ឋានប្រវត្តិសាស្ត្របឹងយក្សឡោមដែលបានទាក់ទាញចំនួនភ្ញៀវទេសចរជាតិនិងអន្តរជាតិឲ្យមកទស្សនាកំសាន្តយ៉ាងច្រើនព្រោះថាបឹងយក្សឡោមមានភាពអំណោយផលទាំងទីតាំងស្ថានភាពផ្លូវដែលមានចម្ងាយត្រឹមតែប្រមាណជា5គីឡូម៉ែត្រតែប៉ុណ្ណោះពីទីរួមខេត្តរតនគិរីដូច្នេះឲ្យតែដល់រដូវបុណ្យទានសំខាន់ម្ដងគឺភ្ញៀវទេសចរទាំងជាតិនិងអន្តរជាតិដែលធ្វើដំណើរមកពីគ្រប់ទិសទីបាទជាផ្សេងគឺមកដល់ទឹកដីនៃខេត្តរតនគិរីតែម្ដងគឺពុំដែលរំលងក្នុងការមកទស្សនាបឹងធម្មជាតិប្រវត្តិសាស្ត្រមួយនេះនោះទេ